បន្ទាយមានជ័យយើងពងប្រឈមហើយប៉ុន្តែញោមក្លាហានហ៊ានមកណាមកពីពេញទៅទៀតមកពីពេញមកបន្ទាយមានជ័យរាប់រយគីឡូហើយនៅតែក្លាហានហ៊ានមកយើងមិនធម្មតាទេពូ តែ ពី មិនទៅមិនមែនថានិយាយទៅនេះណាកណាអីរស់គាត់ហ្មងពេលដែលកណាបានខននិយាយជាមួយលោកចាស់អធិការវត្តកណាគាត់ទៅលើថាតែគាត់នឹងអត់សូវមានញាតិញោមមកថាពិបាកអញ្ចឹងណាកណាថាអូយមុខត្រូវតែបានមកតែដាក់ចិត្តដាក់កាយហើយ ចិត្តសឿងក្លាហានអត់ខ្វល់អត់ខ្លាចអ្វីទាំងអស់ព្រោះតែចង់ជួយពុកម៉ែបងប្អូនដែលជាជនភៀសសឹកលោកស្រីសេងសៀវហួងម្ចាស់ប្រេនសម្លៃ Collagen ចុះទៅដោយផ្ទាល់សូម្បីតែព្រះតេជគុណក៏ញញើតដែរខណៈពេលប្រទេសជាតិកំពុងតែរងគ្រោះដោយសារទាហានថៃឈ្លានពានមកលើកម្ពុជាមិនអោបដៃឈរមើលលោកស្រីសេងសៀវហួងម្ចាស់ប្រេនសម្លៃ Collagen បានចុះយកអំណោយចុះទៅចែកជូនពុកម៉ែបងប្អូនដែលជាជនភៀសសឹកដោយផ្ទាល់សូម្បីតែព្រះសង្ឃក៏សរសើរនិងញញើតចំពោះទឹកចិត្តដ៏ថ្លៃថ្លារបស់ម្ចាស់ប្រេនខាងលើដែរជួបជាមួយព្រះតេជគុណអំឡុងពេលចែកអំណោយជូនពុកម៉ែបងប្អូនដែលជាជនភៀសសឹកច្រើនគ្រួសារព្រះតេជគុណបានមានសង្ឃដីកាទៅលោកស្រីសេងសៀវហងថា មកមានអីទេសុំសរសើរដល់ទឹកចិត្តញោមបន្ទាយមានជ័យយើងពងប្រឈមហើយប៉ុន្តែញោមក្លាហានហ៊ានមកណាមកពីពេញទៅទៀតមកពីពេញមកបន្ទាយមានជ័យរាប់រយគីឡូហើយនៅតែក្លាហានហ៊ានមកយើងមិនធម្មតាទេពូ តែ ពី មិនទៅមិនមែនថានិយាយទៅនេះណាកណាអីរស់គាត់ហ្មងពេលដែលកណាបានខននិយាយជាមួយលោកចាស់អធិការវត្តកណាគាត់ទៅលើថាតែគាត់នឹងអត់សូវមានញាតិញោមមកថាពិបាកអញ្ចឹងណាកណាថាអូយមុខត្រូវតែបានមកតែដាក់ចិត្តដាក់កាយហើយពេលមកពេលបងប្អូនយើងច្រើនគ្នាសឹកនៅនឹងពិបាកមែនពិបាកមែន ឃើញបងប្អូនច្រើនហើយក៏សប្បាយចិត្តដែរលោក កណាបានជួយគាត់ទោះបីតិចក្តីច្រើនក្តីតែបេះដូងបេះដូងកណាត្រូវតែមកដល់ដើម្បីគាត់ នេះមិននាំយកតែជំនួយទេម្ចាស់ជំនួយក៏ក្លាហានហ៊ានមកដែរ ត្រូវតែមកឲ្យដល់តែបានឃើញជាក់ស្ដែងដើម្បីទៅត្រឡប់ទៅវិញពំនាំជំនួយថែមមកជួយបងប្អូនយើងបន្ថែមទៀតចាបើបានមកឃើញជាប់ភ្នែកទេគឺពិបាកណាស់ត្រូវតែមកឃើញទាំងអស់គ្នាចា គួររំលឹកថានេះមិនមែនជាលើកទី1នោះទេដែលម្ចាស់ប្រេនវ័យក្មេងលោកស្រីសេងសៀវហួងយកអំណោយទៅចែកជូនពុកម៉ែបងប្អូនដែលជាជនភៀសសឹកនោះកន្លងទៅក៏លោកស្រីបានចុះទៅដល់ផ្ទាល់និងបានចូលរួមជាមួយសប្បុរសជននានាផងដែរ។